ួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះពួកយើងមកញ៉ាំនំខ្មែរក្រមុកណាបងប្អូនមាននំក្រូចនំពងសងនំកងមួយនេះហៅនំអាកោហើយនំចាក់នំចាក់ចោលនំផ្លែអាយហើយនឹងនំឆ្លាក់តៃស្នូលសណ្តែកណាបងប្អូនតោះញ៉ាំទាំងអស់គ្នា Hello everyone, today we have all kind of my cake. Let's eat together. នំផ្លែអាយបងប្អូនដូងខ្ចីឆ្ងាញ់មួយនេះខ្ញុំក្រោកណាបងប្អូនស្រួយមកស្នូស្ដាយI'm sorry. Good job.
ដាក់ដងច្រើនឆ្នាំមកបងឥឡូវនេះពួកខ្ញុំញ៉ាំរួចហើយអរគុណសម្រាប់ការតាមដានទស្សនាតាមដានរំលឹកចប់អ្នកដែលមិនទាន់បានចុចឡាញនិងសាប់ស្ក្រេបកុំភ្លេចចុចឡាញនិងសាប់ស្ក្រេបផង Bye bye. ជួបគ្នាវីដេអូក្រោយទៀតណាបងប្អូនទាំងអស់គ្នា